បុរដ្ឋជប៉ុនច្រើនដលប់ចម្រាញ់ឲ្យត្រៀមខ្លួនតុបតូលណានចិនឆ្លៀនពីនតៃវ៉ាន់ក្រៅពីប្រធានាធិបតីអាមេរិកាពីប្រហែលថ្ងៃមុនបានធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុងតូក្យូហើយប្រមានអំពីការប្រើកម្លាំងទប់ការពីតៃវ៉ាន់នោះបុរដ្ឋជប៉ុនដែលច្រានលើលប់មានចំណឺថារដ្ឋាភិបាលរបស់ខ្លួនគួរតែត្រៀមខ្លួនសម្រាប់តុបតូលនឹងការឆ្លៀនពីរបស់ចិនទៅលើដែនកោះដែលគ្រប់គ្រងដោយខ្លួនឯងមួយនេះ សារព័ត៌មានតៃវ៉ាន់ញូវបានជម្រាបផ្សាយកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2022ថាប្រទេសជប៉ុនចំនួន9នាក់ក្នុងចំណោម10នាក់បានស្ទង់មតិមានជំនឿថារដ្ឋបាលទីក្រុងតូក្យូគួរតែត្រ িম ខ្លួនសម្រាប់ការវិលកករបស់ចិនទៅលើកោះតៃវ៉ាន់ ចំណែកពលរដ្ឋចំនួន41%គាំទ្រឲ្យធ្វើវិសាស្តនកម្មលើរដ្ឋធម្មនុញ្ញរបស់ជប៉ុនដើម្បីជំរុញឲ្យប្រទេសអាស៊ីបូព៌ាមួយនេះមានសិទ្ធិធ្វើអន្តរាគមន៍យោធាសារព័ត៌មាន Nikkei Asia ចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែឧសភាបានស្ទង់មតិដល់មនុស្សពេញវ័យរបស់ពលរដ្ឋជប៉ុន អំពីការប្រုတ်បរំរបស់ពួកគេជួយការឆ្លៀនពីនរបស់ចិនទៅលើកោះតៃវ៉ាន់ក្នុងចំណោមពលរដ្ឋទាំងនោះមាន90%ជឿថាជប៉ុនគួរតែត្រៀមខ្លួនសម្រាប់គ្រោះអាសន្នរបស់តៃវ៉ាន់បដាលមកពីការឆ្លៀនពីនរបស់ចិនក្នុងចំណោមអ្នកឆ្លឡាញនិងជំនួចំនួន50%យល់ថាប្រទេសជប៉ុនគួរតែធ្វើឲ្យបានច្រើនតាមតែអាចធ្វើទៅបាននៅក្នុងវិសាលភាពនៃច្បាប់បច្ចុប្បន្នខណៈពលរដ្ឋចំនួន41%យល់ស្របថាប្រទេសជប៉ុនគួរតែធ្វើវិសាស្តនកម្ម ឲ kind of ្យស្របតាមស្ថានភាពនេះសរុបមកជនជាតិជប៉ុនចំនួន91%កត់ថាប្រទេសជប៉ុនគូតតែត្រៀមខ្លួនសម្រាប់ការវិលមុខរបស់ជនលើតៃវ៉ាន់បើតាមសេចក្តីរបាយការណ៍ជាភាសាជប៉ុនបានគូសបញ្ជាក់ថាក្រុងបេកាំងមានគូបដំណងបង្រួបបង្រួមកោះតៃវ៉ាន់ជាមួយនឹងជន high មន្ត្រីយោធាសហរដ្ឋអាមេរិកនិយាយថាចិនអាចនឹងឈ្លានពានកោះតៃវ៉ាន់នៅឆ្នាំ2027នៅក្នុងប្រតិការគ្រោះអាសន្នរបស់តៃវ៉ាន់ជប៉ុននឹងទូសកម្មភាពស្របច្បាប់សម្រាប់សម្ន្តិភាពនិងសន្តិសុខផ្ដាល់អំណាចយោធារបស់ខ្លួននៅក្នុងការចូលរួមប្រយុទ្ធជាមួយនឹងប្រទេសនៅក្នុងកលៈទេសៈមានកំណត់នៅក្នុងកិច្ចប្រជុំកំពូលខ្វាត់នៅក្នុងទីក្រុងតូក្យូកាលពីថ្ងៃទី23ខែឧសភាឆ្នាំ2022លោក សូមមើលអូខេស៊ីដាក់នយោបាយរដ្ឋមន្ត្រីជប៉ុននិងលោកជូបៃដិនប្រធានាធិបតីអាមេរិកបានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃការពង្រឹងនិងការរៀបរៀងប្រឆាំងនឹងចិនជាមួយគ្នានេះដែរប្រធានាធិបតីអាមេរិកក៏បានព្រមៀនអំពីការປາປ្រាស់កងកម្លាំងការពៀកកោះតៃវ៉ាន់ផងដែរបាទរីចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា